បົດជម្លាញ់ថ្មីនៅប្រទេសសុដង់បានប្រាជ័យគណៈការគ្រប់គ្រងសំខាន់សំខាន់កំពុងប្រជុំនឹងការខ្វះខាតបົດជម្លាញ់ថ្មីមួយនៅក្នុងការប្រយុទ្ធគ្នាយ៉ាងខ្លាំងក្លារវាងกองតោបសុដង់និងกองកម្លាំងប្រដាប់អាវុធនៅទីក្រុងខាទុមបានប្រាជ័យកាលពីថ្ងៃពុទ្ធទី19ខែមីនាដោយបានធ្វើឲ្យប្រជាជនមានការភ័យខ្លាចអំពីกองวะនៃការផ្គត់ផ្គង់ស្បៀងអាហារនិងផលប៉ះពាល់ទៅលើសេវាវិជ្ជសា បົດចុបបញ្ញរយៈពេល24ម៉ោងដែលត្រូវបានស្នើឡើងដោយប្រទេសនានាដាក់ជីយាមចម្លៀសពលរដ្ឋរបស់ខ្លួនចេញពីស៊ូដង់បន្ទាប់ពីចំនួនជីចរានថ្ងៃត្រូវបានគេសន្និដ្ឋានថានឹងជល់ជីធរម ِين នៅម៉ោង6ល្ងាចម៉ោងនៅក្នុងស្រុកយ៉ាងណាក្ដីសាក់សីពីអ្នកបានប្រាប់មកកាន់សាព័ត៌មានរយទ៍ថាការប្រយុទ្ធគ្នាបានបន្តឡើងវិញ នៅព្រឹកថ្ងៃដដែលនោះការទម្លាក់គ្រាប់បែកជាបន្តបន្ទាប់ត្រូវបានធ្វើឡើងនៅកដាលទីក្រុងខាតុមជុំវិញតំបន់លំនៅឋាននៃទីស្ដីការកងទ័ពដែលជាកន្លែងមេដឹកនាំយោធារបស់ប្រទេសសុដង់គឺលោកអូដាំសនីអាប់ដែលហ្វាតាសអាល់បូហានដែលបានស្នាក់នៅនៅដើមសប្តាហ៍នេះ ទន្ទឹមគនេះនៅអ្នករាយការណ៍ព័ត៌មានរយទ័របាននឹងថានការបាញ់ប្រហារយ៉ាងធ្ងន់ធ្ងរមួយទៀតនៅក្នុងសង្កាត់ចាប្រានៃភៀកខាំងឡិចនៅទីក្រុងខាតុំដែលជាផ្ទះរបស់មេដឹកនាំយោធាបារ៉ាគឺលោកអ៊ូដាំសនីមូហាម៉េតហាមដាន់ដាហ្គ ালো ឬលោកហ៊ីមេទីនឹងក្រុមគ្រួសារ បន្តែមលើនេះការបំផ្ទុះក៏បានកើតឡើងនៅអាកាសយានដ្ឋានចំបងរបស់ប្រទេសផងដែរនៅក្នុងចំណោមផ្ទុះឡើងពីការដណ្ដើមអំណាចរវាងលោកបឺហាននិងលោកហ៊ីមេទីជំវិញផែនការដាក់បញ្ជូលកងកម្លាំងគាំទ្ររបស់ហ៊ីមេទីទៅក្នុងកងកម្លាំងយោធាធម្មតា ក <used one nationwide> ្រសួងសុខាភិបាលសិដង់បានបានប្រកាសថាមនុស្សយ៉ាងហោចណាស់270នាក់បានស្លាប់និង2600នាក់បានរងរបួស delay សហភាពគ្រូពេទ្យសិដង់បានដឹងផងដែរថាមន្តីពេទ្យចំនួន9ត្រូវបានវាយប្រហារដោយក្រុមភ្លឹងធំខណៈមន្តីពេទ្យចំនួន16កន្លែងទៀតត្រូវបានផ្អាកដំណើរការផងដែរ ជុំវិញបញ្ហានេះអង្គការសហប្រជាជាតិបានលើកឡើងថាក្រុមក ման កំភ្លើងបានកំណត់គោលដៅទៅលើមន្តីពេទ្យនិងបុគ្គលិកមនុស្សធម៌ជាមួយនឹងរបាយការណ៍អំពីអង្เภอហ ংস ាផ្លូវភេទលើបុគ្គលិកចំនួនមន្តីពេទ្យភៀកច្រើនបានបិទប្រតិបត្តិការគណៈអង្គការសបរស្ត្រធម៌សុខភាព Medicine San Fortieres <coughs> បានអះអាងថាទីហានប្រដាប់អาวុធបានឆ្មော့ចូលទៅក្នុងឃ្លាំងប្រកុតគងសម្ភារៈរបស់ខ្លួននៅភៀកខាងិចនៃប្រទេស គបិជាផងដែលថាសំបីតែមុនចំនួននេះប្រជាជនសដងប្រហែល1.4កំពុងប្រជុំនឹងការស្រိတ်ក្លៀនយ៉ាងខ្លាំងកម្មវិធីស្បៀងអាហារពិភពលោកក៏បានបញ្ឈប់នៅប្រតិបត្តិការជំនួយជាសកលដល់ធំបំផុត1នៅក្នុងប្រទេសនេះកាលពីថ្ងៃ20សប្តាហ៍មុនបន្ទាប់ពីបុគ្គលិករបស់ខ្លួន3នាក់ត្រូវបានសម្លាប់